بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني يوجد الحديث دي بيروي مبهيبون تاتيت نقرن كتاب رياض الصالحين. نقرأ حديث نعمان بن بشير رضي الله عنهما قال: قال رسول الله صلى الله عليه وسلم: مثل المؤمنين في توادهم وتراحمهم وتعاطفهم مثل الجسد، إذا اشتكى منه عضو تداعى له سائر الجسد بالسهر والحمى. رواه البخاري ومسلم. نقرأ حديث نبي صلى الله عليه وسلم جان بانحان براب جنغ رقا لوك توكا براب تيب براب جنغ ចំពោះអ្នកមានជំនឿនិងអ្នកមានជំនឿដូចគ្នានោះណាពួកគាត់អនុសាសន៍គ្នាយ៉ាងម៉េចពួកអ្នកមានការអនុសាសន៍គ្នាឬក៏យ៉ាងម៉េចណាអីអ៊ីនសាអល់ឡោះនៅក្នុងហាឌីសនេះនប៊ីសល្លឡោះអាឡៃហិវ៉ាសល្លាមនឹងធ្វើការប្រៀបធៀបប្រាប់យើងណាដើម្បីយើងដឹងសួរថាតើពួកគាត់មានអត្តចរិតដាក់គ្នាយ៉ាងម៉េចខ្លះណាក្នុងហាឌីសអនុម៉ានបិនបាស៊ីរិនរ៉ាឌីយ៉ាឡោះអានហូម៉ាកលកលរ៉ាស៊ូលឡោះនប៊ីសល្លឡោះអា
អ្នកមានជំនឿទៅចំពោះអល់ឡោះតាឡានិងអ្នកមានជំនឿទៅចំពោះអល់ឡោះតាឡាដូចគ្នានោះហ្វីតាវ៉ាឌីហ៊ីមក្នុងការស្រឡាញ់គ្នាវ៉តារ៉ូហ៊ុមីហ៊ីមនឹងការអណិតអាសូរគ្នាវ៉តោអាទូហ្វីហ៊ីមនឹងការទន់ភ្លន់ដាក់គ្នាឬក៏យកចិត្តទុកដាក់ជាមួយគ្នានោះម៉ាសលុលជាសិតប្រៀបបានដូចជាខ្លួនប្រាណតែមួយចឹងដែរនេះនាប៊ីសល្លឡោះសាំធ្វើការប្រៀបធៀបថាមានអ្នកមានជំនឿនិងអ្នកមានជំនឿដូចគ្នានោះប្រៀបបានដូចជាខ្លួនប្រាណតែមួយក្នុងការស្រឡាញ់គ្នាក្នុងការរាប់អានគ្នាចេះយកចិត្តដាក់ចេះយកចិត្តទុកដាក់ចំពោះគ្នាទៅវិញទៅមកចេះអធ្យាស្រ័យឲ្យគ្នាចេះតាទៅហ្វីហ៊ីមចេះទន់ភ្លន់ដាក់គ្នាណានេះអត្តចរិតរបស់អ្នកមុមីននិងអ្នកមុមីនដូចគ្នាម៉ាសលុលជាសាតនាប៊ីធ្វើការប្រៀបធៀបដូចជាខ្លួនប្រាណតែមួយអញ្ចឹងឥឡូវតើគេមានហូអ៊ូទបុននៅពេលអវិញ្ញាមិណាមួយឈឺតដាអាលហូសាអ៊ីរុលជាសាតបិសហរីបិសហរីវលហុមខ្លួនប្រាណទាំងមូលនឹងនាំគ្នាមើលដោយមិនគេងនោះទេនឹងទោះបីជាបណ្ដាលឲ្យមានជំងឺគ្រុនក្តៅក្តោយគ្រុនក្តៅក្តោយចង់ចង់និយាយថាខ្លួនប្រាណរបស់យើងនេះណាមានដៃមានជើងមានភ្នែកមានក្បាលមានអវយវៈអវយវៈយ៉ាងផ្សេងផ្សេងនៅពេលណាអវយវៈណាមួយឈឺខ្លួនប្រាងតែមូលនឹងនាំគ្នាឈឺដូចគ្នានឹងនាំគ្នាមើលចង់និយាយថានាំគ្នាឈឺដូចអវយវៈដែលមានជំងឺហ្នឹងបើទោះបីជាខ្លួនប្រាងហ្នឹងនាំឲ្យកើតជាជំងឺគ្រុនក្តៅផ្សេងផ្សេងក៏ដោយណាចង់និយាយថាអ្នកមូមីននេះនៅពេលណាដល់គាត់ស្រឡាញ់គ្នាគាត់រាប់អានគ្នាគាត់ទន់ភ្លន់ដាក់គ្នានោះប្រៀបបានដូចជាខ្លួនប្រាណតែមួយចឹងដែរប្រសិនបើអ្នកមានអ្នកមូមីនណាម្នាក់ទទួលរងនៅបលើឬក៏គ្រោះថ្នាក់ឬក៏ជំងឺឬក៏មានជួបអ្វីមួយក៏ដោយអ្នកមូមីនដូចគ្នាអ្នកមានជំនឿទៅចំពោះអល់ឡោះសុបហានតាដូចគ្នានោះគឺពួកគាត់ចេះឈឺឆ្អាលពួកគាត់ចេះជួយជ្រោមជ្រែងពួកគាត់ចេះជួយយកចិត្តទុកដាក់ហើយចំពោះអ្នកដែលមានជំនឿនឹងដែលជួបបញ្ហានេះយ៉ាប្រសិនបើអ្នកមានជំនឿម្នាក់គាត់ជួបបញ្ហាអ្វីមួយឬក៏គាត់ក្រខ្សត់ទៅចោះអ្នកមានជំនឿអ្នកមុខមានផ្សេងទៀតដែលមានជីវភាពទូទាឬក៏ជាអ្នកមានគាត់ជួយអ្នកមានជំនឿដែលក្រខ្សត់ឬមួយក៏អ្នកមានជំនឿដែលទុនខ្សោយនេះអ្នកខ្លាំងក្នុងចំណោមអ្នកមានជំនឿដូចគ្នាចេះស្រឡាញ់គ្នាហ្នឹងគឺគាត់ជួយអ្នកខ្សោយអញ្ចឹងនិយាយថាគាត់ជួយជ្រោមជ្រែងគ្នាអ្នកគាត់ជួយសពបែបយ៉ាងទាំងអស់ព្រោះពួកគាត់ស្រឡាញ់គ្នាស្មោះទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាឡានឹងអ្នកមានជំនឿចំពោះអ្នកមានជំនឿដូចគ្នាដោយសារតែពួកគាត់ទាំងអស់គ្នាជាបងប្អូននឹងគ្នាដូចឡានលើកឡើងកាលពីលើកមុនអញ្ចឹងបើទោះបីជាមិនមែនបងប្អូនបង្កើតក៏ដោយនៅក្នុងសាសនាអ៊ីស្លាមជាបងប្អូននឹងគ្នាអ៊ីននាមលមូមីនូនអខ្វាជាការអ្នកអល់ឡោះប្រាប់ណាមានន័យថាជាការប៉ិតណាអ្នកមានជំនឿនិងអ្នកមានជំនឿដូចគ្នានោះអខ្វាមានន័យថាបងប្អូននឹងគ្នាអញ្ចឹងប្រសិនបើមាននរណាម្នាក់គាត់មានជួបបញ្ហាអ្វីមួយអ្នកផ្សេងផ្សេងគាត់ចេះជួយ
ចេះជួយជ្រោមជ្រែងចេះដោះស្រាយជួយគ្នាទៅវិញទៅមកចេះស្រឡាញ់គ្នាចេះអាណិតអាសូរគ្នាអัลฮัมឌុលឡាហ្នឹងគឺជាការល្អមែនទែននឹងអត្តចរិតរបស់អ្នកមុមីននិងអ្នកមុមីនដូចគ្នាហើយមិនមែនមានន័យថាឃើញអ្នកមុមីនណាម្នាក់ហើយដល់ពេលអ្នកផ្សេងចេះជួយគេហៅថាឈ្នះនេះនឹងគ្នាគុំគួននឹងគ្នារកវិធីធ្វើយ៉ាងម៉េចឲ្យគេបាត់បង់អ្នកម៉ាត់នឹងទៅវិញមិនមែនអញ្ចឹងទេណានៅពេលណាដែលអ្នកមុមីនណាម្នាក់ទន់ខ្សោយអ្នកផ្សេងមើលងាយអ្នកផ្សេងចន់ឈ្លីចន់ប្លិចអត់ទេមិនមែនអញ្ចឹងទេអ្នកមុមីនអ្នកមានជំនឿទៅចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡានោះគឺពួកគាត់ចេះជួយជ្រោមជ្រែងគ្នាចេះជួយយកអាសាគ្នាចេះស្រឡាញ់គ្នាទៅវិញទៅមកចេះទន់ភ្លន់ដាក់គ្នាមិនមែនចងកំហឹងដាក់គ្នានោះទេអញ្ចឹងប្រសិនណាបើយើងចង់ឲ្យយើងខ្លាយខ្លួនជាអ្នកមានជំនឿហើយចេះស្រឡាញ់គ្នានោះនប៊ីសល្លឡោះអាឡៃហ្វាសាំប្រាប់យើងពីវិធីមួយណាពេលណាដែលយើងធ្វើអានឹងទៅគឺវិអ៊ីសនីឡាយើងនឹងចេះរាប់អានគ្នាចេះស្រឡាញ់គ្នាទៅវិញទៅមកវិអ៊ីសនីឡានៅក្នុងហាឌីសនឹងនប៊ីសល្លឡោះអាឡៃហ្វាសាំមានប្រសាសន៍ថាឡាតដខុលលជនណតហតតាទូមីនូវឡាទូមីនូហតតាតហាប៊ូអឡាអដុលលគុមអាឡាឈៃអ៊ីនអ៊ីហ្សាហ្វាអតមូហូតហាបាបតុមបតាអហ្វសឡាមបៃណគុមនៅក្នុងហាឌីសរបស់ហ៊ូមូស្លីមមានន័យថាណាប៊ី ṣ ល្លឡោះអាឡៃហ៊ីវ៉ាសឡាំមានប្រសាសន៍ថាឡាតដខុលលជនណតហតតាទូមីនូពួកអ្នកមិនអាចនឹងចូលឋានសួគ៌បានឡើយតើតែពួកអ្នកមានជំនឿទៅចំពោះអល់ឡោះតាឡាជាមុនសិនធ្វើតាមអល់ឡោះធ្វើតាមណាប៊ីមូហាម៉ាត់ ṣ ល្លឡោះអាឡៃហ៊ីវ៉ាសឡាំមានជំនឿណាវ៉ាឡាទូមីនូហតតាតហាប៊ូហើយពួកអ្នកនឹងមិនមានជំនឿពេញលេញនោះទេរហូតដល់តែពួកអ្នកចេះស្រឡាញ់គ្នាទៅវិញទៅមកចេះរាប់អានគ្នាចេះយកអាសាគ្នាចេះអធិស្ឋានឲ្យគ្នាចេះទន់ភ្លន់ដាក់គ្នាវ៉ាឡាតដវ៉ាឡាទូមីនូហតតាតហាប៊ូអឡាអដុលលគុមអាឡាឈៃអ៊ីនអ៊ីហ្សាហ្វាអាលតមូហូតហាបាបតុមតើខ្ញុំអាចប្រាប់ពួកអ្នកបានដែរឬទេនៅពេលណាដែលពួកអ្នកធ្វើប្រការមួយហ្នឹងពួកអ្នកនឹងស្រឡាញ់គ្នាជាក់ជាមិនខានអាហ្វសសាឡាមបៃណគុមពួកអ្នកត្រូវផ្សព្វផ្សាយសាឡាមក្នុងចំណោមពួកអ្នកទាំងអស់គ្នាចុះនេះណាប៊ីសឡឡោះសាំប្រាប់យើងពីវិធីដើម្បីឲ្យយើងចេះស្រឡាញ់គ្នាឲ្យយើងចេះរាប់អាននេះគឺឲ្យសាឡាមគ្នាទៅវិញទៅមកពេលណាដែលយើងជួបគ្នាយើងឲ្យសាឡាមគ្នាពេលណាដែលគេឲ្យសាឡាមយើងយើងជាអ្នកមូស្លីមយើងជាអ្នកលឺគេឲ្យសាឡាមត្រូវតែទទួលសាឡាមចឹងនៅពេលណាដែលយើងទទួលសាឡាមនៅពេលណាដែលយើងផ្សព្វផ្សាយសាឡាមយើងជួបគ្នាយើងឲ្យសាឡាមអ្នកនេះឲ្យសាឡាមអ្នកនោះទទួលអញ្ចឹងគឺវានាំឲ្យចិត្តរបស់យើងចេះស្រឡាញ់គ្នាទៅវិញទៅមកនៅពេលណាដែលយើងចេះស្រឡាញ់គ្នាទៅវិញទៅមកចេះរាប់អានគ្នាចេះយល់ចិត្តគ្នាចេះអធិស្ឋានឲ្យគ្នាចេះទន់ភ្លន់ដាក់គ្នាសំខាន់គឺយើងចេះរាប់អានគ្នាស្មោះទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានឹងបានទទួលលទ្ធផលមួយទៀតដែលណាប៊ីសល្លឡោះសាឡាមនឹងប្រាប់យើងនៅក្នុងហាឌីសផ្សេងពេលណាដែលយើងរាប់អានគ្នាយើងស្រឡាញ់គ្នាដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាស្មោះទៅចំពោះអល់ឡោះមិនមែនស្រឡាញ់គ្នាដើម្បីទ្រពមិនមែនសម្លឹងឃើញទ្រពរបស់គេឬក៏ស្រឡាញ់គ្នាដើម្បីអីមួយរាប់អានគេដើម្បីប្រការនេះប្រការនោះអត់ទេរាប់អានគ្នាដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអល់ឡោះតាឡានឹងឲ្យចូលមកលុបអារ៉ាស់របស់ទ្រង់នាថ្ងៃគីយ៉ាម៉ាត់ نبي صلى الله عليه وسلم មានប្រសាសន៍មួយហាឌីសមួយកថា سبعة يظلمهم الله في ظله يوم لا ظل إلا ظله إمام عادل ورجل نشأ في عبادة الله ورجل قلبه متعلق بالمساجد ورجلان تحابا في الله اجتمع عليه وتفرق عليه ليه نبي صلى الله عليه وسلم براب يعني جنة ចឹងអ្នកដែលរាប់អានគ្នាអ្នកដែលស្រឡាញ់គ្នាដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានោះនឹងបានចូលក្រោមមនុស្សអារ៉ាស់របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានោះថ្ងៃគីយ៉ាម៉ាត់នោះហើយអញ្ចឹងណាប៊ីប្រាប់កន្លែងនេះថាម៉េចថាអ្នកមុមីនអ្នកមានជំនឿទៅចំពោះអល់ឡោះតាឡានិងអ្នកមានជំនឿដូចគ្នានោះប្រៀបបានដូចជាខ្លួនតែមួយអញ្ចឹងណាប៊ីធ្វើការប្រៀបធៀបហ្នឹងហើយណាប៊ីប្រាប់ក្នុងកន្លែងផ្សេងទៀតណាប្រាប់ថាអញ្ចេះអលមូស្លីមូនកោរូជលិនវ៉ាហិតអ្នកអ៊ីស្លាមទាំងអស់គ្នាគឺហាក់បីដូចជាមនុស្សតែមួយអញ្ចឹងនៅពេលណាដល់គាត់រាប់អានគ្នាដើម្បីអល់ឡោះគាត់ស្រឡាញ់គ្នាដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាហាក់បីដូចជាខ្លួនប្រាណតែមួយអញ្ចឹងអត្ថន័យរបស់វាកន្លែងហ្នឹងអញ្ចឹងហើយអ៊ីឌីស្តាកាអ៊ីនីស្តាកាអ៊ៃនូហ៊ូអ៊ីស្តាកាគុលលូពេលណាដែលភ្នែករបស់គាត់ឈឺអវយវៈផ្សេងក៏ឈឺតាមនឹងដែរវ៉ៃនិស្តាការ៉ាសូអ៊ីស្តាកាគុលលូពេលណាដែលក្បាលរបស់គាត់ឈឺអវយវៈផ្សេងផ្សេងក៏ឈឺដែរឈឺតាមគ្នាទាំងអស់ដោយសារអីដោយសារតែអវយវៈមួយរបស់ខ្លួនមានជំងឺទៅហើយឈឺទៅហើយអញ្ចឹងអវយវៈផ្សេងផ្សេងក៏ឈឺទៅតាមនឹងដែរចង់និយាយថាអ្នកអ៊ីស្លាមយើងនេះពេលណាដែលយើងរាប់អានគ្នាដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាណា
ពេលមានអ៊ីស្លាមណាម្នាក់ឧទាហរណ៍ទៅចោះមានបលមានគ្រោះណាដោយលននិយាយមិនអញ្ចឹងអ្នកផ្សេងចេះជួយចែករំលែកអ្នកផ្សេងចេះមើលអ្នកផ្សេងចេះយកចិត្តទុកដាក់ចេះថែរក្សាចេះស្រឡាញ់គ្នារាប់អានគ្នាជួយជ្រោមជ្រែងនេះជួយជ្រោមជ្រែងនោះដើម្បីអល់ឡោះស៊ូបហានវតាដោយសារបងប្អូនរបស់កើតជាអ៊ីស្លាមដូចគ្នាជួបបញ្ហាយ៉ាងអញ្ចឹងហាក់បីដូចជាខ្លួនប្រានតែមួយអញ្ចឹងนบีปราบยังครองฮะดิษมุนนะมัสลุลมุมินีนฟีตวาดิฮิมวะตราฮุมิฮิมวะตอาตุฟิฮิมมัสลุลจัสดอิดัชตะกามินฮูอุดวุนตะดาอะลาฮูซาอิรุลจัสดบิซะฮัรวัลฮุมมานี่นบีศ็อลลัลลอฮุอะลัยฮิวะซัลลัมปราบปีอัตจรักหรือก็อัคลากរបស់អ្នកមុមីននិងអ្នកមុមីនដូចគ្នាអញ្ចឹងហើយចេះស្រឡាញ់គ្នាចេះរាប់អានគ្នាចេះទន់ភ្លន់ដាក់គ្នាមិនមែនចងគំនុំដាក់គ្នានោះទេមិនមែនឈ្នះនេះដាក់គ្នានោះទេណាមិនមែនចង់ឲ្យគេអាក្រក់ជាងខ្លួនអត់ទេណាចង់ឲ្យតែអ្នកអ៊ីស្លាមនិងអ្នកអ៊ីស្លាមដូចគ្នានឹងបានល្អទាំងអស់ណាអញ្ចឹងហាក់បីដូចជាខ្លួនប្រានតែមួយអញ្ចឹងពេលណាដល់គាត់មានបញ្ហាអ្នកអ៊ីស្លាមផ្សេងផ្សេងតែមើលអ្នកអ៊ីស្លាមផ្សេងផ្សេងគាត់ចេះជួយរំលែកយ៉ាងហ្នឹងគឺអ្នកមុមីនដែលមានជំនឿទៅចំពោះអល់ឡោះស៊ុបហានតាឡាពិតប្រាកដហើយពួកគាត់ស្រឡាញ់គ្នាដើម្បីអល់ឡោះស៊ុបហានហូវ៉ាតាឡាអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញអំពីអខ្លកនៅអត្តចរិតរបស់អ្នកមុមីនណាពេលអ្នកដល់គាត់ស្រឡាញ់គ្នាគឺគាត់ចេះជួយគ្នាចេះជោគអាសាគ្នាចេះស្រឡាញ់គ្នារាប់អានគ្នាអ្នកតសូគ្នាអ្នកណាក្រជាងគាត់ចេះអ្នកតសូគាត់ចេះជួយចែករំលែកតាមលទ្ធភាពដែលគាត់អាចធ្វើទៅបានគាត់ចេះទន់ភ្លន់ដាក់គ្នាគាត់មិនមែនចេះតែចងកំហឹងឬក៏មើលងាយគ្នាឬក៏រំលោភបំពានធ្វើបាបអ្នកដតីអត់ទេណាអ្នកមុមីនមិនមែនកាន់ចរិតបែបហ្នឹងនោះទេអញ្ចឹងប្រសិនណាបើយើងចេះស្រឡាញ់គ្នាចេះរាប់អានគ្នាហើយអัลฮัมឌុលឡាសូមឲ្យបន្តណាបន្តចំណងមិត្តភាពហ្នឹងឲ្យបានយូរអង្វែងតទៅទៀតណាចំណងមិត្តភាពហ្នឹងប្រសិនណាបើមិនអ៊ីខ្លោសទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាទេណាមិនមានការស្មោះស្រឡាញ់គ្នាស្មោះរាប់អានគ្នាស្មោះទៅចំពោះអល់ឡោះតាឡាទេនឹងមិនយូរអង្វែងទេតែប្រសិនណាបរាប់អានគ្នាស្មោះដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាឡាទោះមានក៏ដោយទោះក្រក៏ដោយយើងជាអ៊ីស្លាមដូចគ្នាជាអ្នកមុមីនទៅចំពោះអល់ឡោះតាឡាដូចគ្នាស្រឡាញ់គ្នារាប់អានគ្នាដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាឡាចំណងមិត្តភាពនឹងថិតថេរយូរអង្វែងهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته